នជាទីគោរពនិងជាទីមេត្រីនៅរុស្ស៊ីចាស់នៅល្ងាចមិញនេះគឺនៅថ្ងៃទី8ខែឧសភានេះតែម្ដងសម្ដេចជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចបានចេញសារជាសម្លេងជាពាក់ព័ន្ធទៅនឹងការប្រកួតកីឡាបាល់ទាត់ឬក៏ប្រធានដឹកនាំសហព័ន្ធបាល់ទាត់របស់កម្ពុជានៅក្នុងនោះសម្ដេចជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានប្រាប់ឲ្យនាយឧត្តមសេនីយ៍សៅសុខាបន្តដឹកនាំសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបន្តទៀតហើយការបញ្ជាក់របស់សម្ដេចនាយកនៅពេលនេះគឺក្រោយកម្ពុជាចាញ់នៃការប្រកួតបាល់ទាត់ជាមួយនឹងប្រទេសមីយ៉ាន់ម៉ាដោយតាមរយៈសារជាសម្លេងនៅល្ងាចថ្ងៃទី8ខែឧសភាឆ្នាំ2023នេះសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានលើកឡើងថាបន្ទាប់ពីបញ្ចប់ការប្រកួតបាល់ទាត់រវាងកម្ពុជាមីយ៉ាន់ម៉ាដោយទទួលបានលទ្ធផលមិនបានល្អនោះគឺនាយឧត្តមសេនីយ៍សៅសុខាប្រធានសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានសម្រេចចិត្តចលាលែងពីតំណែងបន្ទាប់ពីមានការសម្រេចបែបនេះគឺមានមនុស្សមួយចំនួនគឺបានបង្ហាញអំពីការខកចិត្តនិងការលាលែងចានឹងការសោកស្ដាយចំពោះឯកឧត្តមសៅសុខាដែលជាធ្លាប់បានដឹកនាំនិងធ្វើឲ្យរីកចម្រើនផ្នែកកីឡាបាល់ទាត់របស់កម្ពុជានេះសម្ដេចនាយកហ៊ុនសែនក៏បានសោកស្ដាយផងដែរចំពោះការសម្រេចចិត្តលាលែងពីតំណែងរបស់ចាស់អាយុដំសៅសុខានេះផងដែរសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាក៏បានសរសើរនឹងការដឹកនាំសហព័ន្ធកីឡាបាល់ទាត់កម្ពុជាពីសំណាក់លោកនាយឧត្តមសេនីយ៍សៅសុខាដែលបានចាអំពាវនាវឲ្យលោកបន្តដឹកនាំសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបន្តទៀតប្រិមត្តរដ្ឋស្គជនជាទីគោរពនិងជាទីមេត្រីសូមស្ដាប់ប្រសាសន៍របស់សម្ដេចនាយកហ៊ុនសែនតាមរយៈសារជាសម្លេងដូចតទៅខ្លួនខ្ញុំតរក៏សូមចូលរួមនៅក្នុងសម្ដែងនៃការសោកស្ដាយនេះផងដែរហើយក៏សូមធ្វើការកត់សម្គាល់ថាចាប់តាំងពីអាដាមសៅសុខាបានទទួលនៅមុខតំណែងនេះកីឡាបាល់ទាត់របស់កម្ពុជាគឺបានការមានការរីកចម្រើនឈានឡើងជាលំដាប់បាទទោះបីការលេងរបស់យើងមានលទ្ធផលមិនតាន់តាមការចង់បានរបស់យើងក៏ដោយចុះក៏ប៉ុន្តែយើងបានដើរចេញឆ្ងាយពីចំណុចដែលយើងមិនធ្លាប់មានកាលពីពេលមុនខ្ញុំគួរតែបញ្ជាក់ថាមានប្រទេសច្រើនណាស់ដែលកីឡាបាល់ទាត់มันអាចទទួលបាននៅលទ្ធផលល្អប្រទេសខ្លះមានប្រជាជនដល់ទៅពាន់ជាង1000លាននេះរាប់រយលាននេះក៏បាល់ទាត់របស់គេมันខ្លាំងនោះដែរយើងមានប្រជាជនត្រឹមតែជាង16លាននេះឬថា17លាននេះយើងធ្វើបានប៉ុណ្ណេះវាជាការល្អណាស់ហើយសម្រាប់ក្នុងកែវភ្នែកប្រជាជនកម្ពុជារបស់យើងដែលធ្លាប់តែថិតនៅក្នុងបាតតារាងបណ្ដៃយើងក៏ធ្លាប់ឈ្នះធ្លាប់ទទួលបានលទ្ធផលល្អប្រសើរដូច្នេះក្នុងឋានៈជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាខ្ញុំអំពាវនាវចំពោះនាយឧត្តមសេនីយ៍សៅសង្ខាបន្តការធ្វើជាប្រធានសហព័ន្ធកីឡាបាល់ទាត់តទៅទៀតហើយនេះមិនមែនជាបញ្ហាដាច់ដោយឡែករបស់ខ្ញុំតែនេះជាបញ្ហាដាច់ជាបញ្ហារួមដែលរាជរដ្ឋាភិបាលខ្ញុំតំណាងឲ្យរាជរដ្ឋាភិបាលអំពាវនាវឲ្យនាយឧត្តមសៅសុខាបន្តទួនាទីនេះជាមួយនឹងការចរបានរបស់កីឡាករកីឡាការនីកីឡាបាល់ទាត់និងប្រជាពលរដ្ឋដែលគ្រប់គ្រងកីឡាបាល់ទាត់ផងដែរប្រិមត្តរដ្ឋស្គជនជាទីគោរពនិងជាទីមេត្រីសូមជម្រាបបន្ថែមផងដែរថាការប្រកួតកីឡាបាល់ទាត់យុវជនក្រោម22ឆ្នាំរបស់កម្ពុជាដែលបានប្រកួតចាញ់ក្រុមកីឡាបាល់ទាត់មីយ៉ាន់ម៉ាក្នុងលទ្ធផល2-0ដែលធ្វើឲ្យកម្ពុជាមានឱកាសតិចណាស់ដើម្បីឡើងទៅកាន់វគ្គជាពាក់កណ្ដាលផ្ដាច់ព្រ័ត្រហើយកម្ពុជានៅតែមានចាំការប្រកួតចាំមួយប្រកួតទៀតតែប៉ុណ្ណោះគឺនឹងត្រូវប៉ះជាមួយនឹងក្រុមខ្លាំងឥណ្ឌូនេស៊ីដែលឈរនៅលេខរៀងចាទី1ក្នុងតារាងតែម្ដងនៅក្នុងពូល
បាទអញ្ចឹងការប្រកួតជាមួយឥណ្ឌូនេស៊ីនេះនឹងធ្វើឡើងនៅថ្ងៃទី10ចា៎បាទថ្ងៃទី10ខាងមុខនេះក្រុមកម្ពុជារបស់យើងនឹងជួបជាមួយឥណ្ឌូនេស៊ីអញ្ចឹងនៅថ្ងៃនេះយើងឃើញថាបន្ទាប់ពីអាដាមសៅសខាកាលពីយប់មិញបន្ទាប់ពីក្រុមកម្ពុជាធ្វើការប្រកួតចាញ់ជាមួយនឹងក្រុមមីយ៉ាន់ម៉ាអាដាមសៅសខាដែលជាប្រធានសហព័ន្ធកីឡាបាល់ទាត់កម្ពុជានឹងបានសរសេរតាមរយៈ Facebook នឹងគេថាសុំលាលែងពីតំណែងជាប្រធានសហព័ន្ធតែម្ដងជាការឆ្លើយតបនៅក្នុងល្ងាចបីនេះគឺសម្តេចតេជោនាយករដ្ឋមន្ត្រីបានសំណូមពរនិងអំពាវនាវឲ្យអាដាមសាសខានឹងបន្តដឹកនាំសហព័ន្ធកីឡាបាល់ទាត់បន្តទៀតហើយមកដូចមកនឹងល្ងាចបីដដែលដែរបាទអាដាមសាសខាក៏បានឆ្លើយតបបាទតាមសំណូមពររបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគឺអាដាមសាសខានឹងបន្តដឹកនាំជាប្រធានសហព័ន្ធកីឡាបាល់ទាត់បន្តទៀតតបតាមការអំពាវនាវរបស់សម្តេចតេជោបាទ